បាទសូមអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទនៅគណៈពេលនេះដែរខ្ញុំបាទសូមជូនលទ្ធផលឆ្នាំវៀតណាមជិះពេលយប់ម៉ោង 6:30 នាទីបាទហើយចូលម៉ោងទៅយើងបងប្អូនណាបាទសូមអធិស្ឋានឥឡូវបងប្អូនមើលមកលើតារាងនេះឃើញថាប៉ុស្តិ៍ A បាទសម្រាប់ថ្ងៃទី29នេះគឺប៉ុស្តិ៍ A 3លេខគឺ152 877និង103គត់ប៉ុស្តិ៍ A 2លេខគឺមានលេខ65បាទ19 27និង09បាទចំណែកឯប៉ុស្តិ៍ B វិញ2លេខគឺមានលេខ66និង3លេខគឺមានលេខ791ប៉ុស្តិ៍ C 2លេខគឺមានលេខ91និង3លេខគឺមានលេខ667បាទរីឯប៉ុស្តិ៍ D 2លេខគឺមានលេខ61និង3លេខគឺមានលេខ679បាទលទ្ធផលឆ្នាំវៀតណាមដែលខ្ញុំបាទជួយជូននៅពេលនេះសូមចូលត្រឹមនេះបាទជូនពរបងប្អូនទាំងអស់គ្នាទូបានលេខសំណាងហេហេទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា